Both of them, as you know, បើមិនផ្ដោតទៅលើខ្លឹមសារចំពោះប្រធានបទសំខាន់សំខាន់នីមួយនីមួយហើយបើនិយាយត្រឹមតែរូបភាពខាងក្រៅគឺការតស៊ូមតិនៅលើកនេះបង្ហាញថាលោកដូណាល់ត្រាំវ័យ78ឆ្នាំហាក់មានប្រៀបជាងលោកជូបៃដិនខាងសម្ដីសម្ដៅកាយវិការរស់រវើកប្រកបដោយធម្មភាពចំណែកលោកជូបៃដិនវ័យ81ឆ្នាំហាក់មានរូបភាពមិនសូវល្អព្រោះតែលោកនិយាយជន់ពាក្យមិនអាចបញ្ចប់សម្ដីឬនៅពេលខ្លះលោកមិនអាចបញ្ចេញគំនិតរបស់ខ្លួនឲ្យចប់ចុងចប់ដើមលោកបៃដិនក៏ហាក់បង្ហាញលក្ខណៈភ្លេចភ្លាំងដែលហុចឱកាសឲ្យលោកត្រាំចំអកឲ្យលោកបៃដិនឲ្យទៅធ្វើតេស្តសាកល្បងម្ដងទៀតឲ្យបានត្រឹមត្រូវអំពីស្មារតីសមត្ថភាពចងចាំចំពោះលោកត្រាំលោកបៃដិនគ្មានសមត្ថភាពសតិបញ្ញាស្មារតីគ្រប់គ្រាន់សម្រាប់ដឹកនាំប្រទេសជាតិបានឡើយផ្ទុយទៅវិញលោកបៃដិនឆ្លើយតបថាលោកបានធ្វើតេស្ត2ដងហើយបានទទួលជោគជ័យរាល់លើកទោះបីជាយ៉ាងណាក៏ដោយចុះកិច្ចពិភាក្សាតស៊ូមតិគ្នាបានអូសបន្លាយរហូតទៅដល់1ម៉ោងកន្លះដោយផ្ដោតទៅលើប្រធានបទសំខាន់សំខាន់ទាំងជាតិនិងអន្តរជាតិប្រធានបទសេដ្ឋកិច្ចអតិផរណាទំនិញលទ្ធភាពចាយវាយរបស់ពលរដ្ឋអាមេរិកបញ្ហាបរិស្ថានអាកាសធាតុការរំលោភកូននិងបញ្ហាជនអន្តោប្រវេសន៍ជាដើមត្រូវអ្នកសម្របសម្រួល2នាក់របស់ប្រព័ន្ធផ្សព្វផ្សាយ CNN លើកយកទៅចោទសួរបេក្ខជននីមួយៗលោកប្រធានាធិបតីជូបៃដិនបានផ្ដើមកិច្ចសន្ទនាដោយទម្លាក់កំហុសទៅលើអតីតប្រធានាធិបតីលោកដូណាល់ត្រាំថាបានបន្សល់ទុកស្ថានភាពសេដ្ឋកិច្ចដ៏ដុនដាបឲ្យរូបលោកដឹកនាំហើយគឺរូបលោកនេះហើយដែលបានស្ដារសេដ្ឋកិច្ចប្រទេសជាតិឲ្យបានក្រាន់បើមានសណ្ដាប់ធ្នាប់ល្អប្រសើរឡើងវិញលោកត្រាំបានវាយប្រហារលោកបៃដិនជុំវិញបញ្ហាវិបត្តិអតិផរណាទំនិញដែលកំពុងតែសម្លាប់ប្រទេសនិងប្រជាជនអាមេរិកប្រធានរឿងរំលូតកូនលោកត្រាំនៅតែរក្សាជំហរគ្រប់គ្រងតុលាការកំពូលអាមេរិកដែលនៅក្នុងអាណត្តិដឹកនាំរបស់ខ្លួនបានសម្រេចលុបចោលច្បាប់អនុញ្ញាតឲ្យរំលូតកូននិងផ្ដល់សិទ្ធិឲ្យរដ្ឋនីមួយៗចេញច្បាប់ដោយខ្លួនឯងលោកបៃដិនយល់ថានោះគឺជាការសម្រេចដ៏អាក្រក់តែលោកត្រាំនៅតែថាល្អណាស់ប្រធានរឿងក្តៅគឺបញ្ហាជនអន្តោប្រវេសន៍លោកត្រាំបានចោទប្រកាន់យ៉ាងចាស់ដៃចំពោះលោកបៃដិនថាលោកបៃដិនបានបណ្ដោយឲ្យជនបរទេសដែលសុទ្ធសឹងតែជាមនុស្សខូចជនល្មើសឧក្រិដ្ឋជនមនុស្សមានវិបលាសស្មារតីឲ្យចូលមកក្នុងទឹកដីអាមេរិកនិងបង្កបញ្ហាអសន្តិសុខលោកត្រាំថែមទាំងអួតថានៅក្នុងអាណត្តិដឹកនាំរបស់ខ្លួនប្រទេសអាមេរិកមានសន្តិសុខជាងពេលណាណាទាំងអស់ព្រោះតែព្រំដែនបានបិទជាប់ល្អសំណុំរឿងនេះលោកបៃដិនបដិសេធការចោទប្រកាន់និងវាយបកទៅវិញថាលោកត្រាំកុហកទាំងស្រុងនិងបំភ្លឺការពិតដោយឡែកលោកជូបៃដិនបានលើកឡើងពីការដាក់ទោសប្រមទ័នរបស់តុលាការក្រុងញូវយ៉កចំពោះលោកដូណាល់ត្រាំកាលពីពេលថ្មីៗនៅក្នុងសំណុំរឿងសោកលុយបំបិតមាត់ស្រីតារាទូកុនអះអភិសលោកត្រាំក៏បានរិះគន់កូនប្រុសរបស់លោកជូបៃដិនដែលកុហកអាញាធរជំវិញការប្រាស្រ័យគ្រឿងញៀននិងកាន់កាប់អាវុធខុសច្បាប់លោកបៃដិនបែរជាផ្ទុះក្តីខឹងសម្បានិងចោទលោកដូណាល់ត្រាំថាជាមនុស្សគ្មានសីលធម៌អ្វីសោះសំណុំរឿងអន្តរជាតិក្តៅក្តៅដូចជាសង្គ្រាមនៅអ៊ុយក្រែនហើយនិងសង្គ្រាមនៅតំបន់កាហ្សាលោកត្រាំបានរិះគន់រដ្ឋបាលរបស់លោកបៃដិនថាផ្ដោះលុយជំនួយច្រើនសន្ធឹកសន្ធាប់ចំពោះសង្គ្រាមដែលមិនទាំងនៅលើទឹកដីរបស់ខ្លួនផងលោកត្រាំថែមទាំងបានអួតថាបើសិនជាខ្លួនបានឈ្នះឆ្នោត
គឺអាចបញ្ចប់សង្គ្រាមអ៊ុយក្រែនត្រឹមតែមួយរំពេចលោក Biden បានការពារខ្លួនថាជំនួយសភាវុធដែលអាមេរិកផ្ដល់ទៅឲ្យអ៊ុយក្រែនគឺជាអាវុធដែលផលិតនៅលើទឹកដីអាមេរិកខ្លួនឯងគឺមិនឲ្យលុយសុទ្ធនោះឡើយលោក Biden បញ្ជាក់ថាលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin ដែលនឹកស្រមៃទៅដល់អតីតចក្រភពសូវៀតនឹងមិនសុខចិត្តឈប់ត្រឹមយកដីអ៊ុយក្រែនមួយចម្រៀកនោះឡើយគឺចង់ត្របាក់យកអ៊ុយក្រែនទាំងមូលហើយលោកពូទីននឹងមិនឈប់ត្រឹមនេះដែរចំពោះសង្គ្រាមកាហ្សាបេក្ខជនប្រធានាធិបតីទាំងពីរមានចំហស្រដៀងគ្នាលោក Biden ថាមិនត្រូវអនុញ្ញាតឲ្យពួក Hamas បន្តសកម្មភាពទៀតទេនិងត្រូវកំទេចប្រដាប់អាវុធរបស់ពួកគេលោក Donald Trump ចាត់ទុកប៉ាឡេស្ទីនថាខ្សោយកំសាកហើយនិយាយចំចំគាំទ្រអ៊ីស្រាអែលថាទុកឲ្យអ៊ីស្រាអែលបន្តច្បាំងតទៅមុខទៀតនិងបញ្ចប់បេសកកម្មរបស់ខ្លួននៅកាហ្សា